សូមប្រិមត្តានិយមតាមដានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាកុំចម្រើនដាក់បទនីជើមួយបទនីមកបើរង្គើឆាកតន្ត្រីតែម្ដងពិបាកចិត្តគ្មានអ្នកលួងស្រែកឡើងញាក់សាច់តែម្ដងបាទប្រិមត្តរបស់យើងលោកប្រកាសជាបានស្គាល់តារាចម្រៀងលោកកុងចម្រើនជាជាមិនខានទេបាទលោកកុងចម្រើនគឺជាអតីតបាទបេក្ខជននៅក្នុងកម្មវិធី Effector Cambodia រដូវកាលទី1ហើយមិនត្រឹមតែប៉ុណ្ណោះបាទទោះបីជាលោកមិនទទួលបាននូវភាពជោគជ័យខ្លាចជាអ្នកលើកពានទៅហើយក្តីប៉ុន្តែលោកក៏នៅតែខ្លាចជាតារាចម្រៀងចំនួនថ្មីរបស់ផលិតកម្មអ្នកសម័យហងមាសផងដែរលោកកុំចរើនបាននៅតែទទួលបាននូវការគាំទ្រយ៉ាងខ្លាំងអំពីសំណាក់មហាជនទូទៅបាទក៏ព្រោះថាបាទសមត្ថភាពនិងសម្លេងរបស់លោកបាទពិតជាមិនធម្មតានោះទេស្រែកម្ដងឡើងកប់តែម្ដងហើយសម្លេងក៏ល្អសមត្ថភាពក៏ខ្លាំងចំពោះការច្រៀងមួយបទមួយបទសូមបញ្ជាក់ថាកុងចម្រើនគឺជាកូនក្រុមរបស់អ្នកនាងអប់សុគន្ធកញ្ញាបាទជាមួយនឹងបាទលោកច័ន្ទសុបញ្ញាព្រមទាំងបាទបេក្ខជនសំសវណ្ណរៈជាលទ្ធផលចុងក្រោយបាទទោះបីជាគង់ចម្រើនមិនទទួលបានជោគជ័យតែការគ្រប់គ្រងរបស់គង់ចម្រើននៅតែខ្លាំងនៅតែមិនធម្មតានៅតែបាទនៅតែសាហាវនៅក្នុងនោះផងដែរបានរបផលិតកម្មរសម័យហងមាសបាទពិតជាអស្ចារ្យណាស់ផ្ដល់លទ្ធភាពក៏ដូចជាបាទផ្ដល់បាទពេលវេលាបាទនឹងផ្ដល់បាទគ្រប់កលៈទេសៈដល់បេក្ខជនក៏ដូចជាបេក្ខនារីទាំងឡាយណាបាទដែលគាត់មានសមត្ថភាពអាចចូលទៅបញ្ចេញសមត្ថភាពនៅក្នុងកម្មវិធីល្បីល្បីរបស់ខ្លួនយ៉ាងច្រើនផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អតីតបេក្ខជនប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Effector Cambodia រដូវកាលទី1លោកកុងចម្រើនទោះបីជាមិនទទួលបានពាននៅក្នុងកម្មវិធីប្រឡងប្រកួតប្រជែងបាទក៏ដោយក៏ទឹកដមសម្លេងរបស់គាត់បាទបានទស្សនិកជនទទួលស្គាល់ថាជាសម្លេងពីរោះបាទសម្លេងខ្លាំងសម្លេងស្រែកឡើងកប់សេរីក្រោយពីកម្មវិធីនេះត្រូវបានបញ្ចប់គង់ចម្រើនហាក់បីដូចជាបាទមានទីផ្សារការងារសិល្បៈខ្លាំងហើយច្រើនតែម្ដងដោយបាទចេញចម្រៀង cover បាទក៏ដូចជាចេញច្រៀងតាម concert នានានៅតាមបណ្ដាខេត្តបាទនឹងនៅទីក្រុងភ្នំពេញនិងបាទនៅលើស្ថានីយ៍ទូរទស្សន៍ហងមាស HD TV ផងដែរហើយកាលពីពេលថ្មីៗនេះបាទលោកកុងចម្រើនបានឡើងច្រៀងចម្រៀងនៅលើតាមបាទបណ្ដាខេត្តនានាដោយលោកបាទបានលើកយកបទចម្រៀងជាច្រើនបទបាទនៅក្នុងនោះក៏មានបទចម្រៀងរបស់នីជើមួយបទបាទផងដែរដែលមានចំណងជើងថាពិបាកចិត្តគ្មានអ្នកលួងសម្រែកបាទសំឡេងរបស់លោកកុងចម្រើនបាទនៅក្នុងបទចម្រៀងមួយបទនេះបាទពិតជាស្រែកបានតង់ខ្ពស់ខ្លាំងមានបាទតង់ខ្ពស់ខ្លាំងមិនស្អកហើយក៏មិនភ្លាវស្ដាប់ហើយចង់ព្រឺរោមបាទបាសសក់តែម្ដងពីព្រោះថាសំឡេងរបស់លោកស្រែកបានល្អហើយច្រៀងបានល្អបាទស្ទើរតែល្អជាងម្ចាស់ដើមទៅទៀតដោយសារតែស្រែកពីរោះរណ្ដំពេកបាទធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រលោកកុងចម្រើនបាទទាក់ដៃអបអរសាទរគ្រប់គ្នាផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរព